បាទឥឡូវយើងមក download ជាមួយនឹង TikTok វិញម្ដងបាទយើងចូលមក TikTok បាទតោះទៀតយើងទៅរក link បាទអញ្ចឹងឧទាហរណ៍ខ្ញុំមាន link ស្រាប់ខ្ញុំយក link ខ្ញុំយកយកអ្នកនេះចុះបាទហើយចំពោះអឺ TikTok យើងយក profile ខាងលើនេះបាទចុចចូល profile ហើយ tab វីដេអូហ្នឹងបាទវានៅកន្លែងហ្នឹងស្រាប់អញ្ចឹងយើងចុច copy មកបាទហើយ paste ចូលមកហើយចុច get បាទអញ្ចឹងវានឹងទៅអឺកែដែរប៉ុន្តែកន្លែងនេះបើសិនជាវាចេញអញ្ចឹងយើងត្រូវទាញវាមកណាបាទដើម្បីអីអឺវាទៅកែនៅ profile ឡើងបានបាទអញ្ចឹងដោយសារតា profile នេះមើលទៅមានមានច្រើនវីដេអូបាទឥឡូវខ្ញុំជាការឧទាហរណ៍ទេឥឡូវខ្ញុំយកតែប៉ុណ្្នឹងទេបាទអញ្ចឹងបើបងប្អូនទាំងអស់គ្នាអឺមានចង់ download ក្នុង profile ហ្នឹងទាំងអស់គឺយើងចាំវា load message ប្រាប់ទៅប៉ុន្តែបើអត់ទេយើងចង់បានតែចំនួនប៉ុណ្ណឹងយើងចុចខ្វែងមកណាខ្វែងជ្រោមមកបាទបាទអញ្ចឹងវា load ពេលយើងខ្វែងទៅវា load complete ដែរបាទវា load message ប្រាប់ហើយអឺការ download ដូចគ្នាទេបាទអញ្ចឹងយើងជ្រើសរើសយក folder មកបើអត់ទេយើងចុច download មកប៉ុន្តែការអត់ដាក់អឺ folder គឺវា download ទៅចូលទៅ folder តែមួយទេបើយើងអត់ select នៅ folder ណាបាទបាទអញ្ចឹងខ្ញុំអត់ដាក់ទេនេះខ្ញុំឧទាហរណ៍មើលបាទអញ្ចឹងវានៅបង្កើតនេះ folder នៅក្នុង tool នៅក្នុង folder tool ណាបាទវាបង្កើតដាក់ពាក្យថា download អញ្ចឹងចូលមកយើងឃើញវីដេអូចូលនៅក្នុង folder ហ្នឹងហើយបាទហើយអឺបើសិនជាបងប្អូនទាំងអស់គ្នាអត់ចង់ដាក់វីដេអូលាយគ្នាទេគឺយើងត្រូវបង្កើត folder ណាហើយយើង select មកបាទ select folder អឺឲ្យ tool វារុញវីដេអូនឹងទៅដាក់នៅក្នុងអឺ folder ដែលបងប្អូនចង់ដាក់ទៅបាទនេះគ្រាន់ជាការឧទាហរណ៍ទេបាទ។